មោតាសាកៈកៈវៈតោអរិហន្តោសម្មាសម្ពុទ្ធាសាមេមោតាសាកៈកៈវៈតោអរិហន្តោសម្មាសម្ពុទ្ធាសាមេមោតាសាកៈកៈវៈតោអរិហន្តោសម្មាសម្ពុទ្ធាសាឯតេតេសោភគវិអរហំសម្មាសម្ពុទ្ធោវិញ្ជាចរណសម្បន្នោសកតតោលោកាវិទុអនុត្តរោបរិសតមមេសារតិសតគុណាទេវៈមនុសានំពុទ្ធោភគវិតេតំអរហំទីគុណាសង្យុត្តំពុទ្ធំសេរសាមេមេមិតាញ្ញពុទ្ធំឥមេសតការេអភិពោចតិមិស្វាខាតោភគវតាធម្មោសន្តិថេកោអាកាលិកោអេហេបំឯកោអោបញ្ញិកោបញ្ចន្តំវេទិតំពោវិញ្ញោហេតិតំស្វាខាតាពិគុណាសង្យុត្តំធម្មំសេរសាមេមិមិតាញ្ចធម្មំឥមេហិសក្ការេអភិពោចយិមិសុបតិបន្នោភគ្គវេតោសាវកសម្ពុយុបតិបន្នោភគ្គវេតោសាវកសម្ពុយាយបតិបន្នោភគ្គវេតោសាវកសម្ពុសាមីចិបតិបន្នោភគ្គវេតោសាវកសម្ពុយាទីទាំងចន្តារិបុរិសយុគីនិអំថាបុរិសបងកាលីអេសាភគ្គវតោសាវកសង្ឃោអាហូណៃយោបាហូណៃយោតេអេណៃយោអញ្ជលិករណៃយោអនុត្តរំបញ្ញាខេតំលោកំសាតេតំសុបតិបន្នាគុណាសង្យុត្តំសង្ឃំសេរសាមេមេមិតញ្ញាសង្ឃំឥមេហិសក្ការេអភិពោចយិមិអច្ចេវមជ្ឈិមតនមាសនៃយំនមាសមានមរតមាតយំយំបញ្ញាពិសំទាំងវិបលំអលក្ខំតំសានុភាវេមហតំតរៃយោ
ខ្ញុំសូមនមស្ការលើកថាអង្គសេរសីបង្គំគុណទាំង៣គុណលើលំត្រៃលោកាសូមបន់កងកុសលឲ្យបានដល់យើងខ្ញុំណាពេញពោស្មាធិរាទុច្រសាគំទូលាយសូមឲ្យកងចាប់បង់អកម្មាគុណទាំងឡាយឲ្យជាចេញចាកឆ្ងាយឲ្យអន្តរាយកុំបីមានដោយកុំណាអានិភាបញ្ញាវាជារោធានកងបញ្ញាសៃមានសូមអង្គសាងកុំមានមួដោយគុណអ្នកមាសការត្រៃរតនាប្រសើរពួកសូមអានិសង្ឃនោះដាក់អត់ថានិភាណោះវន្តិមិចេតយ៉ាងសាមបេងសាបថានេសុបតិនទេតាំងសារីរកធិនតមហាពុទ្ធិនពុទ្ធារូបังសកលំសតិខ្ញុំសូមថ្វាយបង្គំឈ្មោះព្រះបរមម្ចាស់ដីព្រមទាំងព្រះសារីរកធិននៃព្រះពុទ្ធនិងមហាពុទ្ធិរិទ្ធដែលគួរនឹកហើយលំអត់លំអោនចិត្តបរិសុទ្ធលើកតំផងអញ្ជាលីនិងព្រះពុទ្ធអរូបតំណាងអង្គព្រះមុនីដែលស្ថិតនៅគ្រប់ទីខាងនានារូបទាំងអស់ដោយតែជានៃគុណព្រះមានបុណ្យប្រសើរពួកដែលតែងតែរំលោះរំដោះទុក្ខភ័យអន្តរាយសូមឲ្យខ្ញុំបានសុខគ្រាចាក់ទុក្ខផងទាំងឡាយសំត្រូវទួចិត្តឆ្ងាយសូមឲ្យក្លាយមកជាមិត្តសូមតន់ព្រះអរិយយៈមេត្រីថ្វាយវិញ្ញសពសូមបានឃើញធម៌ពិតសូមទួចិត្តប្រាថ្នាសម្មាទាននិសិលទាំងអស់គ្នាឧបកាសៈមេយ៉ាងបន្តេរិសោមិសុមរៈខណៈថាយៈទេសរណេនាសហបញ្ចសិយានិចាមេទុតេយ៉ាងបេមេយ៉ាងបន្តេវិសំរាខណៈថាយៈទេសរណេនាសហបញ្ចសិលានិចាមេតតេយ៉ាងបេមេយ៉ាងបន្តេវិសំរាខណៈថាយៈទេសរណេនាសហបញ្ចសិលានិចាមេអនុកហំកថាសិលំទេធរោផន្តេនៈមោតស្សៈភគ្គវៈតោរហតោសម្មាសម្ពុទ្ធស្សៈនៈមោតស្សៈភគ្គវៈតោរហតោសម្មាសម្ពុទ្ធស្សៈនៈមោតស្សៈ
សានៈមុតតសាភគ្គវៈតោអរហតោសម្មាសម្ពុទ្ធសានៈមុតតសាភគ្គវៈតោអរហតោសម្មាសម្ពុទ្ធសានៈមុតតសាភគ្គវៈតោអរហតោសម្មាសម្ពុទ្ធសាពុទ្ធិហំសរណង្គច្ឆាមិពុទ្ធិហំសរណង្គច្ឆាមិធម្មំសរណង្គច្ឆាមិធម្មំសរណង្គច្ឆាមិសង្ឃំសរណង្គច្ឆាមិសង្ឃំសរណង្គច្ឆាមិទេយំពេពុទ្ធិហំសរណង្គច្ឆាមិទុទេយំពេពុទ្ធិហំសរណង្គច្ឆាមិទុទេយំពេតហំងសរណង្គច្ឆាមិទុទេយំពេធម្មងសរណង្គច្ឆាមិទុទេយំពេសង្ឃំសរណង្គច្ឆាមិទុទេយំបេសំខាំងសរណង្គច្ឆាមិតតេយំពេពុទ្ធិហំសរណង្គច្ឆាមិតតេយំពេពុទ្ធិហំសរណង្គច្ឆាមិតតេយំពេតហំមំសរណង្គច្ឆាមិតតេយំពេធម្មំសរណង្គច្ឆាមិតេយំពេសង្ឃំសរណង្គច្ឆាមិតតេយំពេសង្ឃំសរណង្គច្ឆាមិតិសរណគហណំបរិបណំអាមេវន្តិមនាតេបតាវិរមញ្ញិសិក្ខាបទាំងសមាទិយាមិបាណាតេបតាវិរមណីសិក្ខាបទាំងសមាទិយាមិអតនេទានេវិរមណីសិក្ខាបទាំងសមាទិយាមិអតនេទានេវិរមណីសិក្ខាបទាំងសមាទិយាមិកាមេសុមច្ឆាចារាវិរមណីសិក្ខាបទាំងសមាទិយាមិកាមេសុមច្ឆាចារាវិរមណីសិក្ខាបទាំងសមាទិយាមិអព្រះមច្ចរិយាវិរមណីសិក្ខាបទាំងសមាទិយាមិព្រះមច្ចរិយាវេរមណីសិក្ខាបទាំងសមាទិយាមិមុសាវាទាវេរមណីសិក្ខាបទាំងសមាទិយាមិមុសាវាទាវេរមណីសិក្ខាបទាំងសមាទិយាមិសុរាមេរយមជ្ជបមាទេតានាវិរមណីសិក្ខាបទាំងសមាទិយាមិសុរាមេរយមជ្ជបមាទេតានា
វេរមណីសិក្ខាបទំសម្មាទិយាមិអ៊ីមានិបញ្ចសិក្ខាបទានិសាធុកង្កាត្វាអបមាទិនិនិចកលំសម្មារគិតពំអាមេកន្តេវិកាលភោជនាវិរិយមនីសិក្ខាបទំសម្មាទិយាមិវិកាលភោជនាវេរមណីសិក្ខាបទំសម្មាទិយាមិណាយចតិតវេតិតវិសោកតេសនៈមិលិកន្តវិលេបនធិរណមន្ដនវិភូសនាធានាវេរមណីសិក្ខាបទំសម្មាទិយាមិណច្ចតិតវេតិតវិសោកតេសនៈមេលេកន្ធវិលេបនធេរណមន្ដនវិភូសនាធានាវេរមណីសិក្ខាបទំសម្មាទិយាមិអោចាសយនៈមហាសយនាវេរមណីសិក្ខាបទំសម្មាទិយាមិចាសយនៈមហាសយនាវេរមណីសិក្ខាបទំសម្មាទិយាមិអ៊ីមាំងអថាងកសមនាកតាំងពុទ្ធៈបញ្ញត្តាំងឧបោសថាំងអ៊ីមញ្ចរតាំងអ៊ីមញ្ចតិវសិង្ឃសម្មាទេវៈអភិរក្ខិតំសម្មាទិយាមិខ្ញុំព្រះករុណាសូមសមាទាននៅឧបោសថសិលដ៏ប្រកបព្រមដោយអង្គ8ដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ទ្រង់ត្រាស់បញ្ញត្តិទុកហើយនេះដើម្បីនឹងរក្សាឲ្យបរិបូរប្រពៃអស់កាលកំណត់ថ្ងៃនេះនិងយប់នេះសូមកុសលចូលជាអបនិស័យធ្វើឲ្យច្បាស់នៅព្រះនិព្វានឯដល់អនាគតកាលទៅឯមុខនេះហើយอิมานิอัฏฐะสิกขาปติยนิอุปาสสะสีลวะเสนะอิมังจรตังอิมังจติวะสังสาทุกังกาทวาอัปมาตินะสัมมาระเถตะปังสิเลนะสุขตังยันเตสิเลนะภูกะสัมปติยะสิเลนะนะภูตังยันเตตัสมาสลังวิสาวเทยีสาธุสาธุสาธุเจียมยังไม่ชายเลือกอาสเปียกตื่นออกเพียงเจียมวยปีใบสาธารณะงานนี้เจียงไงศพไงศพไงเป็นบารมีខែចែកថ្ងៃ15កើតជាថ្ងៃដែលញាតិញោមពុទ្ធបរិស័ទទាំងអស់មានប៉ុណ្ណឹងអ្នកហើយមកអ្នកដូចខ្សត់បានជួយមកមិនមែនគ្រាន់តែរក្សាសិលបានភាវនាលើកពីសិលនឹងទៀតហើយមកអញ្ចឹងចេតនាធំចម្បងនឹកឃើញដល់សិលបន្ទាប់ពី
ខ្ញុំមកដល់វត្តខ្ញុំបានធ្វើទានបានភាវនាផងដែរចឹងបងខ្ញុំកើនច្រើនពិសិលគឺមានទានមានភាវនាតាមទំនៀមទម្លាប់ប្រពៃណីខ្មែរយើងថ្ងៃសិលគឺយើងធ្វើទានរសារសិលភាវនាហើយថ្ងៃនេះមិនត្រឹមតែថ្ងៃសិលតាមទំនៀមទម្លាប់នៅស្រុកនេះគឺហៅអីញោមថាគុតហ្វ្រាយដេញោមគុតហ្វ្រាយដេនេះគេធ្វើខ្លះញោមតើវត្តអីអូប្រែពុទ្ធសាសនាជិះបោវត្តមកវត្តរួចហើយតែទេមកវត្តហើយរួមឡើងវិញគេអត់ខាន់ស្អែកទេអាចារ្យស្អែកទេគេហាយអីមកជិះដងលៀមអីហ្នឹងបែរក្លាប់ដែរវិញស្ដោះទឹកមកតលងាចអត់ស្អែកអត់លេបឥស្លាមឥស្លាមហ្មងឥស្លាមអត់ឆ្លាប់អត់លេបទឹកវត្តទេចូលឆ្នាំព្រោះដាក់កាន់ពុទ្ធសាសនាយោបង់ក្លាដែរនឹងមិនអ៊ីស្លាមទាំងអស់ឯណាពុទ្ធសាសនាដែរប៉ុន្តែពុទ្ធសាសនាហ្នឹងតិចជាងគេបំផុតមានត្រឹមតែ 1% ជាងឯងបង់ក្លាដែរហ្នឹងណាយោចឹងអ្នកកាន់ពុទ្ធសាសនាចូលឆ្នាំដូចយើងចឹងព្រោះវាចូលឆ្នាំតាមពុទ្ធសាសនាតាមពុទ្ធសករាជហើយតែយោមានប្រសាសន៍ថាបងក្លាដែរមិនទេទឹកងាត់ហ្នឹងចាពួកអ៊ីស្លាមទៅហើយខាងពួកអ៊ីស្លាមយំអត់អូពួកអ៊ីស្លាមអឺពួកពុទ្ធសាសនាព្រោះតែរសាសិលដូចយាមយោពុទ្ធបាលសាគ្រប់គ្នាទាំងឯងគេចូលគេឲ្យគ្រិស្តសាសនាគេទៅឈើគេហែជាស្កាញយំជាស្កាញតំណាងឲ្យគឺសាសនាព្រោះយេស៊ូវគ្រីស្ទហ្នឹងស្លាប់នៅលើឈើស្កាញគឺយកឈើស្កាញមកគោរពបូជាដូចជាយេស៊ូវគ្រីស្ទដែរក៏យើងនៅក្នុងប្រទេសមួយមួយហ្នឹងសត្វតែមានសាសនាសត្វតែមានប្រពៃណីទំនៀមទម្លាប់សត្វតែមានរបៀបគ្រប់គ្រងដឹកនាំការរស់នៅខុសៗពីគ្នាហ្នឹងយំទៅបីជាទំនៀមទម្លាប់នឹងខុសយ៉ាងណាហើយទៅគេជឿគេគោរពទៅដូចជាត្រូវហើយអ្នកដែលដឹងខុសដឹងត្រូវគឺសិក្សាយូរយូរទៅដឹងណាញោមដូចជាអ្នកវិទ្យាសាស្ត្រអីឪពុកម្ដាយគាត់កាន់ទំនៀមទម្លាប់ប្រពៃណីសាសនាអញ្ចឹងទៅហើយទៅពីគាត់តាមតាមពុកម្ដាយក៏សិក្សាថែមទៀតទៅសិក្សាយូរយូរទៅណាខុសតានេះណាតែលះបងនេះទៅញោមអញ្ចឹងអាការខុសការត្រូវនៅជាមួយគ្នាតែយើងសិក្សាយូរយូរទៅបានយើងដឹងតែខុសត្រូវយ៉ាងណាក៏ដោយក៏នៅតែមានប្រយោជន៍ខ្លះខ្លះដែរមិនអត់ប្រយោជន៍ទាំងអស់ណាញោមពីព្រោះអីពីព្រោះប្រពៃណីទំនៀមទម្លាប់ទាំងអស់របស់ជាតិមួយមួយវានាំឲ្យមនុស្សនឹងស្រឡាញ់ដូចគ្នាជឿដូចគ្នាមានការអប់រំដូចគ្នាអញ្ចឹងគេគ្រប់គ្រងមនុស្សបានហើយមនុស្សនឹងមានសុខមានសន្តិភាពដូចជាអ្នកជឿគ្រឹះសាសនាបើថា
អ្នកណាដែលជឿគ្រឹះហ្នឹងគ្រឹះមិនដែលឲ្យលួចណាញោមណាអញ្ចឹងគ្រឹះពីណាលួចទេពីសាសនាផ្សេងផ្សេងក៏មិនឲ្យលួចទេណាមកអត់លួចព្រះអញ្ចឹងមានកន្លែងខ្លះល្អដែរមិនមែនកន្លែងខ្លះខុសទាំងអស់ណាណាបើកន្លែងណាត្រូវគ្នាកន្លែងណាខុសគ្នាប៉ុន្តែគេមិនឲ្យលួចអ្នកណាដែលមិនលួចជឿគ្រឹះសាសនាហ្នឹងស្លាប់ទៅវិញទៅនៅជាមួយព្រះនៅតាមសួរហ្នឹងមកហើយអ្នកណាដែលជឿព្រះនៅហ្នឹងមានវិញ្ញាណបរិសុទ្ធមានអរអ្នកតាទេហើយយេស៊ូវគ្រឹះហ្នឹងយកទៅទូនៅជាមួយពីស្លាប់ទៅហ្នឹងមកអរហ្នឹងជាជំនឿរបស់គេហើយយើងជឿខាងពុទ្ធសាសនាយើងជឿថាពុទ្ធដូចជាសាស្តាចារ្យដូចជាអ្នកប្រាជ្ញាព្រះជាគ្រូបង្រៀនប្រាប់ផ្លូវយើងល្អអាក្រក់ហើយបានទៅនៅជាមួយព្រះឬក៏មិនបានអាស្រ័យយើងអ្នកធ្វើណាញោមណាហើយយើងបានទៅនៅជាមួយព្រះព្រះពៀនយូរហើយត្រូវនឹងពៀនដែរអូព្រះនឹងពៀនយូរហើយប៉ុន្តែបើសិននេះបានធ្វើដោយព្រះបានទៅនៅពៀនប៉ុន្តែមិនបាននៅជាមួយទេអត់ទេអត់ទេណាញោមណាបានសួរញោមសួរដល់ស្មោះត្រង់ណារាល់ថ្ងៃសិលញោមជិះមកវត្តហើយអាត្មាចេះតែទេសនាយករឿងនេះរឿងនោះមកពន្យល់ប្រាប់ញោមតែញោមបានយល់ដឹងមានប្រយោជន៍ធ្វើចិត្តញោមខុសផ្លែកឬក៏យ៉ាងមិនដែរញោមខុសយល់ដឹងដឹកគុណយល់យល់ពីការដឹកគុណបង្រៀនដឹកគុណនិយាយប្រាប់នឹងមកបានជ្រួតជ្រាបហើយធ្វើឲ្យមានសេចក្តីរីករាយតទៅមុខទៀតសាធុញោមជំញោមផ្សេងទៀតញោមចំពោះកណាចាប់អារម្មណ៍ព្រះអង្គប្រទានពធទេសនារឿងក្នុងរបស់ព្រះពុទ្ធគឺចាប់អារម្មណ៍មែនតែនគឺរឿងសត្វមានអត្តន័យពីរូបខ្លាំងសាសាធុញោមណាថាចង់លើកយករឿងហ្នឹងមកចប់ហើយរឿងហ្នឹងវាមានអត្ថន័យជ្រៅឬក៏រយៈដូចជាមើលទៅរឿងហ្នឹងថាដូចជារឿងនិទានពេលនិទានគ្មានន័យអញ្ចឹងណាញោមចឹងទៅបានជាអាត្មានឹងចង់យករឿងហ្នឹងមកសម្ដែងប្រាប់ញោមរៀនខ្លួនឯងផងអញ្ញាតយើងរៀនផងចេះចាំទៅគុំអូយើងរៀនចេះហើយយើងទៅទៅវិញហើយយើងមិនចេះព្រោះតែមិនចេះណាញោមណាកណាយាកម្លោយតិចសិនមើលតើអ្នកគេមានចម្លោយយ៉ាងម៉េចគុំចាចឹងញោមផ្សេងផ្សេងទៀតបងញោមណាដែលមានអារម្មណ៍ថាមិនល្អប្រាប់បានយល់ប្រាប់គុំណាញោមយើងដល់បានយល់ខនពុទ្ធគឺថាយល់សុខចិត្តបានស្ដាប់ធម៌កណាអាមាចង់ចាប់អារម្មណ៍រឿងមួយដែលញោមមានប្រសាសន៍បាញ់មិញមុននឹងចាប់ផ្ដើមពិធីបុណ្យយើងញោមឈុនហៀងក៏ទៅបើកទ្វារឲ្យញោមគេហួតណាហើយពេលដែលញោមមានប្រសាសន៍ថាបើកទ្វារញោមក៏បើកហើយញោមហួតនៅក្រៅអញ្ចឹងណាឯងពេលញោមប្រាប់គាត់ថាឲ្យបើកទ្វារគាត់បើកវិញណាដល់ញោមមកអង្គុយញោមគិតថាឲ្យបែរមុខមកខាងស្ដាំត្រូវបែរមុខមកខាងឆ្វេងព្រោះដៃនៅខាងឆ្វេងហ្នឹងបែរមកឆ្វេងចឹងឆ្វេង
បែរទៅរកដៃខាងឆ្វេងហើយយើងថាបែរទៅឆ្វេងអីញោមហើយអាត្មាលើកឡើងហ្នឹងមិនមែនថាញោមខុសមិនមែនថាញោមមិនល្អទេចង់យករឿងហ្នឹងមកដើម្បីពិចារណាទាំងអស់គ្នាញោមការដោះអារម្មណ៍ចង់សតិស្មារតីហ្នឹងវាម្បាមួយចំណាយមួយចំណាយអញ្ចឹងរឿងហ្នឹងពីណាក៏ដោយតើចង់អារម្មណ៍លើស្អីផ្លេចអីផ្សេងទៀតឃើញតែមួយចាំតែមួយអញ្ចឹងញោមហើយជាពិសេសយើងចាស់យើងចាស់ហ្នឹងស្មារតីកាន់តែខ្សោយចាំផ្លេចចាំផ្លេចញាប់ញោមហើយខ្សោយញោមគេថាគេដែលគាត់ទៅខ្លួនគាត់នោះគឺគាត់មានកំណត់ខ្លួនគាត់អារម្មណ៍ខ្លួនគាត់សតិស្មារតីរបស់គាត់ហ្នឹងគឺបើកឲ្យញោមចូលប៉ុន្តែពេលញោមប្រាប់ថាបាត់គាត់លែងផ្ដោតអារម្មណ៍ទៅញោមហួតហើយគាត់មកផ្ដោតអារម្មណ៍លើសម្ដីរបស់ញោមវិញបាត់បាត់ចឹងណាញោមគឺអារម្មណ៍ហ្នឹងវាប្រែប្រួលចឹងញោមបានគិតទាំងមូលណាបាត់ពេលហួតបានគិតទាំងមូលថាអេត្រូវឲ្យញោមហ្នឹងចូលសិនវាចាំបាត់គាត់បានកើតចឹងហ្នឹងមកអ្នកដែលប្រាប់ឲ្យបាត់ឬដល់ទៅជាគាត់ទៅជាគាត់នោះវាខ្លាំងទៅលើសម្ដីរបស់ញោមហ្នឹងគាត់ព្រួយញោមហួតបាត់មកគោរពតាមសម្ដីញោមមកបាត់ក៏បាត់ទៅដូចឲ្យញោមឲ្យបើកក៏គាត់បើកទៀតញោមមានន័យថាសតិស្មារតីរបស់យើងហ្នឹងវាខ្សោយហើយវាបដោតអារម្មណ៍ទៅតែមួយមួយយ៉ាងណាហើយរឿងហ្នឹងគឺរឿងចាស់រឿងចរិយារឿងអនិច្ចំទុក្ខំអនត្តាចឹងលោករឿងហ្នឹងវាដូចតែគ្នាទេដូចជាគ្នាទេដូចចាស់ចាស់ក៏មានប្រសាសន៍ថាកូនកូនបន្ទោសចេះបន្ទោសចុះទោសម៉ែទោសឪណាតែពេលម៉ែឪនឹងប្រាប់ថាអើអញទៅឲ្យហើយចឹងណាញោមវាតតគ្នាអញ្ចឹងចឹងហើយអ្វីដែលយើងត្រូវដោះស្រាយបញ្ហានឹងបានតើយើងស្គាល់នៅសច្ចធម៌ការពិតហ្នឹងណាការពិតគឺយើងចាស់ការពិតគឺសតិអារម្មណ៍ស្មារតីហ្នឹងវាខ្សោយការពិតហ្នឹងគឺប្រែប្រួលរហ័សយើងទុកមកហើយទេវាប្រែប្រួលប្រែប្រួលទៅហ្មងញោមវិញប្រាប់ថាអនត្តាមិនមែនជារបស់យើងណាតាមពោះឆ្នាំនេះតើមានអនិច្ចំទុកមានទុក្ខមានអនត្តាតើមានទុក្ខមានអនត្តាធម៌ទាំងបីហ្នឹងវាទៅជាមួយគ្នាហ្នឹងសច្ចធម៌នៅតែធម៌នៅតែនឹងហើយសច្ចធម៌បាទហើយបើសិនយើងទទួលដល់សច្ចធម៌ហ្នឹងយើងអត់មានខឹងណាណាយកគណាទទួលយកទាំងអស់គុណវិធានឹងវាអញ្ចឹងវាត្រូវអញ្ចឹងហើយនឹងវាអញ្ចឹងមិនទុកចិត្តទៅតែពេលយើងមិនខឹងមានន័យថាជារួចអត់មានរឿងទេមានសុខមានសន្តិភាពក្នុងខ្លួនយើងហើយជាមួយអ្នកដទៃយល់ញោមនឹងធម៌ដែលយើងត្រូវពិចារណានៅក្នុងគណៈមួយមួយនេះណាញោមធ្វើអីក៏ដោយបើយើងមានសតិមានសម្បជញ្ញៈមានស្មារតីដឹងតាន់នៅធម៌ហ្នឹងអត់មានរឿងទេញោមឧទាហរណ៍ដូចជារៀបចំចង្ហាន់នេះជាដើមញោមខ្លះចង់ដាក់ទៅណេះញោមខ្លះចង់ដាក់ទៅណោះចង់ធ្វើអញ្ចេះធ្វើចុះឲ្យគ្រប់យ៉ាងទាំងអស់ហ្នឹងហើយយើងមានអារម្មណ៍ប៉ះជាមួយគ្នាថ
ាំត្រូវចេញត្រូវចុះអានឹងមកវាយើងដឹងវាមិនទាន់សតិសម្បជញ្ញៈរបស់យើងដឹងមិនទាន់អំពីសច្ចធម៌ហ្នឹងណាញោមបើសច្ចធម៌គឺថារៀបចំចង្ហាន់នៅលើតុទៅបីឲ្យញោមដាក់កន្លែងណាក៏ដោយក៏នៅទៅលើតុដែរអញ្ចឹងណាញោមហើយលោកឆាន់បានឬក៏ឆាន់បានលោកលូកដៃលូកកុហកហើយអញ្ចឹងទៅហើយបើញោមឃើញថាលោកលូកម្ដងញោមជួយលោកទៅអានឹងវាចប់វាអត់មានរឿងទេអញ្ចឹងយល់ចា៎ដល់ពេលយើងចង់ដាក់ទៅណេះទៅនោះមិនត្រូវចិត្តគ្នាទៅអូរឿងណាញោមអញ្ចឹងរឿងទាំងអស់ហ្នឹងតើយើងនឹងគិតនៅក្នុងសតិសម្បជញ្ញៈយើងនឹងឲ្យតាន់ថាធ្វើម៉េចកុំឲ្យមានរឿងធ្វើម៉េចកុំឲ្យប៉ះអារម្មណ៍គ្នាធ្វើម៉េចឲ្យសុខឲ្យសន្តិភាពអញ្ចឹងញោមញោមដែរដាក់ចង្ហាន់មុនហ្នឹងគាត់ចង់ឲ្យបានលោកឆាន់អញ្ចឹងណាញោមតែញោមអ្នករៀបក្រោយហ្នឹងយកចេញទៅអាហ្នឹងក៏ប៉ះពាល់ដល់ញោមខាងមុនហ្នឹងដែរអញ្ចឹងត្រូវគោរពគ្នាអ្នកមុនគឺមុនអ្នកក្រោយគឺក្រោយទេញោមត្រូវគោរពគ្នាអញ្ចឹងល្អត្រង់ហ្នឹងដឹកគុណប៉ុន្តែអ្នកខ្លះមិននិគិតថាយ៉ាងដូចនេះទេគិតថាអស់មកក្រោយហីចាំប្រដាក់មុខគេប៉ុន្តែខ្ញុំកណាមិនដែលមានគិតថាអញ្ចឹងស្រាប់តែគេគិតទៅយ៉ាងម៉េចវិញអញ្ចឹងអូអ្នកខ្លះគឺចង់អញ្ចឹងម៉ែនមិនគោរពអ្នកមុនគិតតែខ្លួនទេណាញោមមិនគិតដល់អ្នកដទៃវិញអញ្ចឹងម៉ែនប៉ុន្តែបើយើងទៅហាមខ្វាត់អានឹងរឿងទៀតខំទៀតតើតែអ្នកយួរធွာចេះធွာហ្នឹងដឹងនៅការពិតហ្នឹងហើយខន្តីអញ្ចឹងញោមខន្តីហើយប៉ុនហ្នឹងវាកើតឡើងមិនមែនគ្រាន់តែតាមសំភារៈនឹងទេមិនមែនគ្រាន់តែតាមចង្ហាន់នឹងទេចង្ហាន់ដែលយូរប្រគេនលោកហើយជារបស់លោកជារបស់លោកចិត្តរបស់ញោមកុំគិតថាជារបស់ញោមតទៅទៀតគឺជារបស់លោកជារបស់សង្ឃពេលណាចិត្តញោមបានដល់កន្លែងហ្នឹងពីញោមជាឆ្លាស់ញោមបានបន់មួយតាមផ្លូវចិត្តណាញោមនឹងត្រូវដឹងចិត្តខ្លួនយើងឲ្យតាន់យើងហើយទី2ញោមបានយកមកដាក់កន្លែងគួរសមត្រឹមត្រូវដោយតែចិត្តញោមរួចហើយដោយគោរពតាមវិន័យមិនជ្រៀតជ្រែកអ្នកដទៃគោរពអ្នកដទៃគោរពខ្លួនឯងអញ្ចឹងញោមគោរពត្រឹមត្រូវតាមធម៌តាមវិន័យណាញោមដែលញោមប្រគេនជាបានបន់មួយទៀតញោមណាបានបន់មួយទៀតយកមកដាក់ត្រឹមត្រូវហើយអ្នកដតីយកទៅណាទៅណៃនោះកំហុសអ្នកដតីមិនកំហុសយោណាញោមហ្នឹងអ្នកដតីព្រោះអ្នកហ្នឹងមិនគោរពរបស់គេដែលគេដាក់មុនចាំមើលអត់យោគណាត្រូវគោរពគ្នាណាញោមជាទោសរបស់អ្នកនោះយើងមិនចាំបាច់ខឹងស្អប់អ្នកហ្នឹងទេពីព្រោះអ្នកហ្នឹងមានទោសរួចទៅហើយមានកំហុសរួចទៅហើយហើយដល់ពេលយើងខឹងយើងស្អប់យើងរអ៊ូរតាមរអរឿងអាហ្នឹងកំហុសរបស់យើងវិញណាយោខ្លាមែនអត់មែនអូនឹងយើងត្រូវដឹងចឹងអញ្ចឹងបើយើងល្អយើងចង់បានបន់កុំខ្វល់យើងធ្វើឲ្យត្រឹមត្រូវតាមបន់នឹងទៅអ្នកណាធ្វើខុសអានោះទទួលចឹងណាយោបើឲ្យដល់ពេលលោកឆាន់ញោមមើលទៅពេលណាលោកឆាន់មិនបានញោមជួយលើកប្រគេនអញ្ចឹងទៅណាញោមពីនឹងអត់មានរឿងមានអបនណាញោមរក្សាចិត្តធ្វើបុណ្យរក្សាចិត្តណាញោមរក្សាចិត្តដល់ស
ัจจขันติกตัญญูทอทั้ง3อย่างนี้สัจจขันติกตัญญูคือทอหรือกูลในทอเซ็งๆยอมធ្វើเตียนก็ត្រូវការทอนั้นធ្វើសល់ក៏ត្រូវការทอนั้นហើយភាវនាក៏ត្រូវការทอนั้นគឺគួលនៃធម៌ទាំងអស់84000មកធម្មខាងណាញោមអញ្ចឹងញោមត្រូវរលឹកដឹងតាន់នៅចិត្តរបស់ញោមក្នុងគណៈមួយមួយហ្នឹងញោមអាចទុកអាចស្កាត់អាចរក្សាបានត្រឹមត្រូវល្អទេញោមចាំខន្តីកតញ្ញូត្រៃកោធោអូកំពូអញ្ចឹងលោកខ្លះលោកចេះថាខឹងនិយាយអញ្ចឹងញោមហើយនិយាយនៅវត្តមកវត្តហ្នឹងរឿងរាយច្រើនដល់សាធារណជនយាយៗប៉ុន្តែយើងមើលទៅឃើញថាមានរឿងចឹងមែនហុកទៅយាយមានរឿងចឹងមែនប៉ុន្តែយើងសួរថាហេតុអីយើងត្រូវរកមូលហេតុឲ្យឃើញបើយើងរកមូលហេតុឲ្យឃើញយើងអាចដោះស្រាយបញ្ហាបានចឹងយំតែទៅទៅគាត់តែម្យ៉ាងវាអត់ត្រូវឡើយយំដល់មូលហេតុអីមូលហេតុមានច្រើនបើមូលហេតុទៅធំធំសំខាន់ក៏លើថ្មលើកយកមកត្រូវគាត់និយាយខុសគាត់និយាយដែរឲ្យយកពិចារណាអ្នកធ្វើបន់អ្នកនៅវត្តអ្នកមកវត្តអ្នកចិត្តលោកអ្នកណានិយាយនិយាយនឹងតាចានិយាយចិត្តអូតាស្ទើរតែគ្មានតាចាថ្ងៃនេះអត់មានមួយសោះមានតែតាថ្ងៃនេះអត់មានតាមួយសោះមួយសោះនិយាយតែពេលស្ដាប់លោកនិយាយតែគ្មានតាទេនឹងហើយពេលស្ដាប់លោកទេពេលធ្វើការអីក្នុងវត្តក្នុងវាហ្នឹងក៏មាននិយាយៗណានិយាយចាស់និយាយក្មេងណាញោមនិយាយចាស់និយាយចាស់ឯងទាំងអស់ហ្នឹងគឺតាមនិយាយៗនិយាយអីនឹងមកដល់ញោមតាតាគាត់មកប្រុសប្រាយគ្នាតាក្រោយមកនឹងក្រោយគាត់ធ្វើការអីផ្សេងចឹងទៅណាញោមណាសុខស្ងាយក៏អញ្ចឹងតែនិយាយៗហើយនៅពេលបន្ទោសបន្ទោសនិយាយៗហើយដូចនិយាយៗហ្នឹងមានតែកំហុសអញ្ចឹងកំផែងគឺយើងមើលទៅជាការប៉ិតថានិយាយក្តីអ្នកណាក៏ដោយឲ្យតែធ្វើការតែតែខុសញោមអ្នកដែលមិនធ្វើការទេតែគេមិនថាខុសតែអ្នកមិនធ្វើការក៏ខុសកាន់ខុសទៀតអ្នកធ្វើមិនធ្វើចាំមើលញោមណាអ្នកដែលអត់ធ្វើការកាន់តែខុសទៅព្រោះអត់ធ្វើការបានអីហ្នឹងបើអត់ធ្វើការអីផងអត់បានផលអីផងអញ្ចឹងណាណែខុសច្រើនជាងត្រូវទៅបើនិយាយទៅខុសទាំងអស់មិនបានអីផងណែលើតាប៉ុន្តែថាអត់ត្រូវខ្លះសោះកុំឲ្យខុសទាំងអស់ពេកណែនិយាយអញ្ចឹងមិនអ្នកកំហុសទៅញោមប្រុសប្រុសទេប៉ុន្តែចង់និយាយថាអ្នកដែលធ្វើឲ្យវត្តមានរឿងមានរាវច្រើននិយាយនិយាយទៅណាពីព្រោះអីនិយាយនិយាយជាមនុស្សអ្នកធ្វើជាអ្នកធ្វើតែនិយាយខុសណែញោមណាឥឡូវយើងមើលទៅថាហេតុអីបានជានិយាយខុសទី1ព្រោះអ្នកធ្វើតែនៅខុសណាយំមកទី2និយាយទាំងគីទាំងយើងបានត្រឹមតែនិយាយណាទាំងគីទាំងយើងគឺថាតាំងពីតូចក្រូចឆ្មាមកយើងមានរឿងច្រើនក្នុងជីវិតយើងណាយំរឿងដោយសារគ្រួសាររឿងដោយសារប្រទេសជាតិរឿងដោយសារអ្នកអតីតអញ្ញោគឺថាបត់បែនត្រឡប់ទៅឡើងចុះឡើងចុះឡើងទាំងរងទៅរស់ពីពិសេសខ្មែរយើងរឿងហ្នឹងសួរថាទៅចេញពីជីវិតញោមណារឿងទាំងអស់ហ្នឹងណាចេញពីជីវិតញោមណារឿងហ្នឹងវានៅក្នុងជីវិតរហូតហើយតែអ្វីដែលឆ្លងកាត់ជីវិតយើងហើយអ្វីដែលជីវិតយើងឆ្លងកាត់វានៅហ្នឹងណាញោមណាអាហ្នឹងតាមទ្រឹស្ដីនៃព្រះពុទ្ធហ្នឹងគឺថាក
ម្មផលកម្មដែលយើងបានធ្វើកន្លងមកហ្នឹងវានៅហ្នឹងណាញោមការងារដែលយើងបានធ្វើហ្នឹងរឿងរ៉ាវដែលយើងបានធ្វើហ្នឹងគឺថាវានៅហ្នឹងក្នុងជីវិតរបស់យើងហ្នឹងណាជួនកាលយើងរំលឹកជួនកាលយើងមិនរំលឹកប៉ុន្តែវានៅហ្នឹងណាញោមខ្ញុំកណាគិតចេះតែដល់គុណពីព្រោះរឿងខ្លះមិនមានទេយើងអ្នកបង្កើតតាំងទេតែមានអ្នកដទៃទៀតវាប៉ះតកិច្ចបានវាកើតឡើងអញ្ចឹងបានខ្ញុំកណាថាមិនមានតែនៅក្នុងជីវិតយើងទេពីព្រោះវាមានការប៉ះគ្នាទៅវិញទៅមកបានវាកើតឡើងបងវាបច្ច័យបច្ច័យតែងគ្រប់គ្រាន់អញ្ចឹងទៅបានវាកើតឡើងបើអាត្មាចង់និយាយថាអ្វីដែលកើតមាននៅក្នុងជីវិតរបស់យើងហើយវានៅនឹងមិនយល់រឿងល្អក្តីរឿងអាក្រក់ក្តីយើងចាំក្តីយើងមិនចាំក្តីយើងរំលឹកវាក្តីយើងមិនរំលឹកវាក្តីវានៅនឹងមិនយល់ទេតាមទ្រឹស្ដីពុទ្ធសាសនាហៅកម្មផលណាយល់កម្មផលយើងនិយាយថាអ្វីដែលយើងបានធ្វើដោយចេតនាអានឹងជាកម្មផលអ្វីដែលយើងមិនបានធ្វើដោយចេតនាមិនមែនជាកម្មផលទេអញ្ញុំណាបាទមិនមានកម្មផលទេចុះប៉ុន្តែរឿងនឹងវាឆ្លងកាត់ជីវិតរបស់យើងរាប់ឆ្នាំមកហើយវានៅនឹងឥឡូវដល់រឿងនឹងនៅនឹងតែយើងធ្វើម៉េចដើម្បីឲ្យរឿងនឹងចេញពីជីវិតរបស់យើងបានយើងមានវិធីច្រើនអញ្ចឹងមកយើងមានវិធីច្រើនវិធីដែលយើងបានធ្វើកន្លងមកហ្នឹងមានព្យាបាលដោយឆ្នាំពេទ្យតើពេទ្យនឹងយំព្យាបាលដោយផ្លូវចិត្តមានជាតិវត្តទៅធ្វើបន់សំសងកសលហើយបន់កសលវាច្រើនជាងទុកលំបាកហ្នឹងឡែងនឹកឃើញទុកលំបាកបន់កសលវាច្រើនទៅនឹកឃើញតែបន់កសលនឹកឃើញតែអំពើល្អអញ្ចឹងយំនៅវិធីតំថងដែលញោមបានកំពុងតែធ្វើហ្នឹងគឺមានតែពីរយ៉ាងទី1ឆ្នាំពេទ្យពីផ្លូវចិត្តនឹងយំផ្លូវចិត្តនឹងដែលធ្វើឲ្យយើងបានរួចសម្លាស់ពីដែលអ្វីដែលយើងមានមកហើយហ្នឹងឯងលោកគុណបើផ្លូវចិត្តនឹងដូចយំធ្វើបន់ធ្វើកសោបងឯងគាត់ទីនរសាសិលភេវនីហ្នឹងគឺផ្លូវចិត្តហ្នឹងអូយំបានធ្វើល្អយំធ្វើល្អដាក់នៅក្នុងជីវិតរបស់យើងឡែងនឹកឃើញធ្វើប្រកឡែងនឹកឃើញអ្វីអ្វីទុកប្របាក់ទៅឡើងមកអញ្ចឹងយំពីវាកប់អញ្ចឹងណាគឺកោបវាបាត់អញ្ចឹងតែយើងសួរថាតើញោមអញ្ជើញមកវត្តហ្នឹងបានព្យាបាលប៉ុណ្ណាណាញោមបានព្យាបាលជំងឺផ្លូវចិត្តផ្លូវកាយរបស់ញោមប៉ុណ្ណាតើវត្តហ្នឹងមានតួនាទីប៉ុណ្ណាហើយដើម្បីជួយញោមហើយជ្រះឆ្លាស់ផ្លូវចិត្តហ្នឹងឲ្យមានផុតពីទុក្ខហើយរសាយទុក្ខហ្នឹងយើងឃើញថាវត្តជាទូទៅមានតែទូណាយើងមិនយល់ដឹកគុណមានដឹកការចង់និយាយថាបើយើងជិះមកវត្តយើងធ្វើទៀនយើងរក្សាសិនយើងភាវនាវត្តនឹងមានទូនាទីដើម្បីឲ្យយើងយល់នៅសច្ចធម៌នៅអំពើល្អនៅបុណ្យបាបហើយយើងជះឆ្លាស់ពីខ្លួនយើងជះឆ្លាស់ពីចិត្តយើងយល់ទេយល់លោកបានបង្រៀនញាតិញោមប៉ុណ្ណាហើយវត្តនឹងបានផ្ដល់នៅការអប់រំដល់ញោមប៉ុណ្ណាហើយដូច្នេះបើសិនជីវត្តនឹងបានផ្ដល់នៅស
េវាកម្មអប់រំឲ្យយោមយល់នៅសច្ចធម៌យោមអាចបន្ថយនៅទុក្ខលំបាកបាននឹងហើយដែលជាប្រយោជន៍របស់ញាតិយោមទាំងអស់គ្នាមែនមែនវត្តនឹងខំប្រឹងតែរៀនពីបច្ច័យពីញាតិយោមមានកលសាននេះកលសាននោះប៉ុន្តែយោមអត់យល់ធម៌អត់យល់វិន័យអត់យល់សច្ចធម៌มันអាចរំដោះទុក្ខបានទេញោមมันអាចរសាយទុក្ខបានទេមែនទេញោមគេថាពិតប្រាកដឲ្យកូនម្ចាស់បើមកទៅវត្តអត់មានយល់សច្ចធម៌អត់មានប្រឹងរៀនសូត្រថែតិចតិចឬក៏ស្ដាប់ព្រះធម៌ទេសនាយកមកមកពាក្យមកពិចារណាក៏អត់មានឱសថព្យាបាលដែរទៅតែយើងយល់ធម៌តិចតួចហើយធ្វើចិត្តឲ្យជ្រះស្លាស់ដូចកណាថាធម៌ជាឱសថព្យាបាលចិត្តអានឹងចំពោះកណាអូព្រះធម៌នឹងជាឱសថឯញោមកណាអូដូចជាញោមរក្សាសិល8ញោមហៅថាឧបោសថឧបោសថនឹងគឺឆ្នាំញោម8អូឆ្នាំគឺសិល8ហើយដូច្នេះវត្តត្រូវមានតួនាទីសំខាន់បំផុតគឺផ្សាយព្រះធម៌ឲ្យញោមយល់ព្រះធម៌អញ្ញោមយោវិន័យអញ្ញោមដឹងនៅសច្ចធម៌នឹងញោមអាចរសាយទុកបានញោមកណារំសាយបានគុណចាស់គុណជឿជឿប៉ុនរឿងក្នុងនំរឿងហ្នឹងទាំងហើយវត្តមួយមួយពេលមានបុណ្យមានទានមនុស្សច្រើនมันមានពេលរីយធម៌ដែរអត់ទេញោមហ៎ស្ដាប់គ្នាមិនបានស្ដាប់គ្នាមិនបានអញ្ចឹងមានតែថ្ងៃសិលមានតែថ្ងៃសិលហើយបើមិនអញ្ចឹងទេមានថ្នាក់បង្រៀនចាំមានណាវិធីអប់រំមនុស្សសំខាន់បំផុតមានប្រយោជន៍បំផុតនៅពេលដែលថ្ងៃសិលនៅពេលដែលមានថ្នាក់រៀនណាញោមណាមានថ្នាក់រៀនចឹងហើយបានជាអាត្មាខំប្រឹងយកធម៌យកអានមកប្រាប់ញោមអាត្មាដឹងតែញោមខ្លះគាត់មិនសប្បាយចិត្តគាត់បាននិយាយប្រាប់អ្នកតន្ត្រីតៃអីឮដល់អាត្មាអីចឹងទៅគុណចាំគាត់ថាអាត្មានឹងឮតែបដៅគេចាំលោកទេមិនប្រាប់បតាខ្លួនហើយយកទៅមិនយកលោកបតាគាត់ម្ចាស់សត្វលោកគឺមាននិស័យខុសគ្នាតាមលោកទេហ្នឹងបានតែខាងលោកប្រាប់យើងគ្រប់គ្នាហ្នឹងហើយត្រង់ហ្នឹងគឺបញ្ជលគឺបង្រៀនហ្នឹងហើយបើយើងបង្គោលណាស្ដាប់តាមនិស័យសត្វគាត់មានភាសាអញ្ចឹងហើយគាត់ចង់ទៅវត្តផ្សេងផ្សេងមកវត្តនឹងឮតែបដៅប្រាប់គេអញ្ចឹងប្រាប់គេអញ្ចឹងអញ្ចឹងណាញោមហើយថាអត់មាននិស័យស្ដាប់ធម៌ខ្មាតិចខ្ចាបើសិនជាញាតិញោមគាត់មិនសប្បាយចិត្តអញ្ចឹងអានឹងក៏មិនដឹងធ្វើម៉េចណាញោមហ៎ប៉ុន្តែចេតនាអាត្មាសពថ្ងៃហ្នឹងគឺទី1គោរពតួនាទីខ្លួនឯងជាលោកត្រូវយកធម៌យកអាមកប្រាប់ញោមហើយអាចធ្វើបាននៅក្នុងពេលហ្នឹងឱកាសហ្នឹងគឺអាចធ្វើបានសិនព្រោះអីព្រោះគណៈកម្មការប្រធានអីគាត់ឲ្យអំណាចមកធ្វើចឹងណាញោមហើយពេលខ្លះគេមកឲ្យអំណាចយើងនិយាយក៏មិនកើតហើយបើគាត់ណាសូត្រធម៌ញោមញោមអត់យល់ទេណាញោមណាញោមអត់យល់ទេហើយស្ដាប់បានតិចតិចចឹងទៅសេចក្តីរួមមកគឺក៏អត់យល់ដែរបានត្រឹមតែលឺៗចឹងណាញោមចេះតែសោតប្រណៃនេះមានដែរវិធីមួយដែរយកធម៌នឹងមកបញ្យល់ញោមហើយញោមចេះគិតចេះពិចារណាឃើញចឹងតែអញ្ចឹងបានគេថាសួរថាញោមយល់ប៉ុណ្ណាឬក៏បញ្យល់ក៏មានពីយ៉ាងអីខ្លះដែរ
ទេថាអត់ទេហ្នឹងធំចឹងណាញោមអត់ទេគុណយ៉ាងមុនតទៅទៀតទោះបីតាយ៉ាងម៉េចក៏ជ្រៀតបន្តិចដែរមិនអត់សោះទេជុំការស្ដាប់មិនទេបន្តក្នុងចិត្តយើងមានធម៌នៅរស់មកហ្នឹងហើយនិយាយគាត់ចាស់ហើយទៅគាត់មកសុំសិលចំណែកលោកមួយលោកពូតាំងក្មេងមកអស់ហើយកុំឲ្យយល់ថាលោកក្មេងជាងមកលោកអាយយើងសិនចាស់ចាស់គាត់សាឡមុននិយាយទៅនិយាយតាទៅអត់ចាស់ចាស់ហើយបានចូលវត្តគាត់ចាប់សលៀងទោះបីមិនគោបានតិចដែរមិនអត់សោះបានគោញោមហើយមកចាំនិយាយពីញោមស្រីស្រីហ្នឹងលោកខ្លះឲ្យកំហុសទៅញោមស្រីស្រីថារឿងរ៉ាវកើតមកទៅញោមស្រីស្រីញោមស្រីមិនល្អអញ្ចឹងគឺថាកំហុសវិមានហ្នឹងមកពីអីមកពីញោមគណៈធ្វើតែធ្វើទៅវាខុសខ្លះមិនខានញោមហ្នឹងទី1ទី2ជីវិតរបស់ញោមឆ្លងកាត់រឿងរ៉ាវច្រើនណាស់ទាំងរឿងទាំងអស់នៅក្នុងជីវិតរបស់ញោមហើយបញ្ញោមជិះមកវត្តលោកក៏មានប្រាប់អាចារ្យក៏មានប្រាប់ខ្លាចញោមខឹងញោមអត់យល់ញោមអត់ប្រែប្រួលអត់បានគិតអត់បានពិចារណារឿងរ៉ាវចេះតែកើតមានច្រើនទៅច្រើនទៅអញ្ចឹងញោមដូច្នេះត្រូវប្រាប់ញោមញោមត្រូវធ្វើម៉េចត្រូវធ្វើម៉េចខុសត្រូវលះបង់យ៉ាងម៉េចដើម្បីឲ្យបានសុខសប្បាយទាំងអស់គ្នាណាញោមត្រូវហ៊ានប្រាប់យ៉ាងប្រាប់ថាធ្វើគឺមានខុសហើយញោមខ្លះសប្បាយចិត្តញោមខ្លះមិនសប្បាយចិត្តណាប៉ុន្តែយើងចង់បានអីយើងចង់បានឲ្យញោមយល់ធម៌ចង់បានឲ្យញោមនឹងចេះធម៌ចង់បានឲ្យញោមនឹងបានសុខទាំងអស់គ្នាបើមិនប្រាប់ញោមទេគឺកាន់តែខុសកាន់តែមានរឿងកាន់តែមិនបានសុខអញ្ចឹងយំបើមិនប្រាប់មិញដឹងគុណអញ្ចឹងសូមយំនឹងយល់អធិស្រ័យរឿងប្រាប់ញោមនឹងប្រាប់ថាឲ្យធ្វើម៉េចអីក៏ដល់ក្នុងកម្មវិធីបន់នឹងគឺថាស្វាមីចង់បានអីទេចង់ឲ្យទៅញោមនឹងបានសុខសប្បាយទាំងអស់គ្នាហើយបន់ញាតញោមអញ្ចឹងយំចាំទៀតទូនាទីរបស់អាត្មាព្រោះការនិយាយទៅញាតញោមយល់ថាអាត្មានឹងមិនសប្បាយចិត្តជាមួយញោមបន្តបិទមិនបានមិនសប្បាយចិត្តទេបងគេថាចង់ឲ្យញោមនឹងធ្វើបន់ធ្វើកសលឲ្យបានគ្រប់សាច់នៅពេលបន់មួយមួយនឹងឡើងស្មាចង់លើកយករឿងមួយថ្ងៃនេះរឿងខ្មោចយកញោមអង្គុយតាមរវល់ញោមអង្គុយយ៉ាងមិនច្បាស់ទេបងយកហ្នឹងឈ្មោះខ្មោចហើយរួមទាំងអស់ទៅគេឲ្យឈ្មោះថាខ្មោចយ៉ាញោមហ្នឹងញោមស្គាល់យ៉ាឡត់តែយូរដល់លើអត់ស្គាល់ទេខ្មោចគេកូនតាលគាត់តែលើឯងបានឃើញច្បាស់ឯងញោមបានលើញោមបានឃើញប៉ុន្តែលើឃើញនៅក្នុងលខោនញោមហ្នឹងក្នុងលខោនគេមានរូបយ៉ាប្រុសយ៉ាស្រីយ៉ាងបីផងជាងគេយ៉ាងមកខែហើយយ៉ាងឥឡូវហ្នឹងចេញមកការពារគណៈបព្វជិយួនទៀតអូចេញមកសរសើរចេញមកការពារស្នាដៃគណៈបព្វជិយួនយ៉ាងទីគេយ៉ាងប្រុសយ៉ាងស្រីឥឡូវហ្នឹងយ៉ាងខោហ្នឹងណាយល់យ៉ាងប៉ុនខ្សែហ្នឹងបានទេយ៉ាងប៉ុនខ្សែហ្នឹងទៅចៅប៉ុនខ្សែហ្នឹងមានយ៉ាងខ្មោចយ៉ាងហ្នឹងគាត់ឈ្មោះអញ្ចឹងបើយើងដឹងជាទូទៅថាយ៉ាងហ្នឹង
យៈស៊ីមនុស្សណាញោមអោយៈស៊ីមនុស្សណាញោមត្រូវលើចឹងអត់តើលើដល់តើលើតែរឿងរឿងរបស់យៈហ្នឹងគឺយៈស៊ីមនុស្សហ្នឹងមកស៊ីមនុស្សយៈតណៃអានាយយ៉ាងហ្នឹងគាត់លើសាច់រឿងក្នុងព្រះកម្ពីក៏មានយ៉ាងយើងមិនដែលឃើញណាញោមហ៎ឃើញទេយើងមិនដែលឃើញយ៉ាងដូចម៉េចទេអូយើងស្រាប់ឃើញអង្គដានសើររាប់លានឆ្នាំនេះកុមារនេះប៉ុន្តែឆ្អឹងយ៉ាងមិនដែលឃើញណាញោមហ៎អត់មានទីណារកឃើញក្នុងគោក្នុងអីយ៉ាងហ្នឹងឈ្មោះថាខ្មោចយ៉ាងនៅក្នុងអាណាចក្រមួយមានស្ដេចមួយអង្គពនាមកោសលក្រុងរាជសម្បត្តិនៅក្នុងអាណាចក្រហ្នឹងហើយមានឧបាសកម្នាក់ឈ្មោះទាសកឧបាសកទាសកឧបាសកហើយឈ្មោះគាត់មួយទៀតគេឲ្យឈ្មោះថាពុទ្ធៈទាសកឧបាសកហើយស្ដេចកោសលអញ្ញងពុទ្ធៈទាសកវាសកនឹងជាអ្នកដល់នៅត្រៃសរណគមស្មារតីជីវិតជាអ្នកជឿគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃស្មារតីជីវិតជាអ្នកគោរពព្រះពុទ្ធព្រះធម៌ព្រះសង្ឃយល់មកហើយមានបរិយម្នាក់មកអំពីជួនបត្តិដតីគេហៅថាបរិយជួនបត្តិនឹងថ្ងៃមួយគាត់មកស្នាក់នៅក្នុងគេហដ្ឋានរបស់ពុទ្ធទាសកវាសកហ្នឹងសូមពុទ្ធទាសកវាសកស្នាក់នៅហើយពុទ្ធទាសកវាសកហ្នឹងក៏ឲ្យស្នាក់នៅនឹងអស់រយៈកាល7ថ្ងៃហើយខ្មោចយក្សហ្នឹងដឹងថាបរោះម្នាក់មកអំពីបរិយជនបត្តិជនបត្តិដតីហ្នឹងមកស្នាក់នៅហ្នឹងគាត់ចង់ចាប់បរោះនឹងស៊ីយៈនោះណាញោមមកយៈនឹងចង់ចាប់បរោះនឹងស៊ីប៉ុន្តែគាត់មិនហ៊ានចូលទៅក្នុងគេហឋានចាប់បរោះនឹងទេពីព្រោះពុទ្ធទាសកបាសកនឹងជាអ្នកជឿគុណរតនត្រៃជាអ្នកដល់ត្រៃសម្ណគមស្មារតីជីវិតអញ្ចឹងគាត់ខ្លាចត្រៃសម្ណគមនឹងអត់ហ៊ានចូលទៅចាប់ទេចាំហើយក៏នៅចាំនៅខាងមុខផ្ទះហ្នឹងដើម្បីឲ្យបរោះហ្នឹងចេញពីផ្ទះហ្នឹងទៅចាប់ស៊ីបរោះហ្នឹងគាត់ស្នាក់នៅក្នុងផ្ទះហ្នឹង6ថ្ងៃថ្ងៃទី7ក៏ចេញពីផ្ទះហ្នឹងមកបរោះហ្នឹងប្រាប់ថាពុទ្ធទាសកបាសកហ្នឹងដល់ត្រៃសរណគមយ៉ាងណាខ្ញុំក៏ដល់ដែរខ្ញុំក៏ដល់ត្រៃសរណគមដែរហើយគាត់ហ្នឹងក៏សូត្រត្រៃសរណគមហ្នឹងសូត្រថ្មីខ្ញុំដឹងខ្ញុំខ្ញុំស្គាល់ត្រៃសរណគមហ្នឹងខ្ញុំសូត្ររាល់ថ្ងៃសូត្របន់ខ្ញុំអត់ចាំអាមកទីណាទៅដល់ទៅត្រៃសរណគមខ្ញុំអត់ចាំត្រៃសរណគមហ្នឹងក៏សូត្រថាពុទ្ធានសរណង្កច្ឆាមិធម្មានសរណង្កច្ឆាមិត្រៃសរណគមសង្ឃានសរណង្កច្ឆាមិក៏សូត្រអញ្ចឹងយៈនឹងឮត្រៃសរណគមដែលបរោះនឹងសូត្រគាត់ក៏លែងបរោះនឹងទៅអូសូត្រតែ3ម៉ាត់ហ្នឹងឡើយយើងចាំមកកុំឲ្យភ្លេចត្រៃសរណគមស្អីយោ
នេះគេសួរថាអស្អីទៅត្រៃត្រណៈគុណអត់ចាំផងចាំចាំសរណង្កចាមសរណៈហ្នឹងគាត់ប្រែមកថាទីពឹងគុណចាថាម៉េចទីពឹងចុះគុណសរណៈជាទីពឹងគុណនឹងដល់ដល់អូដល់នៅដល់ដល់នៅជាទីពឹងអូយ៉ាងពុទ្ធាងសរណង្កេឆាមិខ្ញុំបកលណាសូមដល់នៅព្រះពុទ្ធជាទីពឹងទីរណិតគណាព្រះពុទ្ធធម្មាងសរណង្កេឆាមិខ្ញុំបកលណាសូមដល់នៅព្រះធម៌ជាទីពឹងទីរណិតសង្ឃាងសរណង្កេឆាមិខ្ញុំបកលណាសូមដល់នៅព្រះសង្ឃជាទីពឹងទីរណិតគុំដល់សរណៈទីពឹងដល់នៅសរណៈទីហើយបរោះនឹងរួចសរណៈទីការចាប់របស់ខ្មោចយក្សនឹងរួចផុតពីស្លាប់ដោយសារតែសូត្រត្រៃសរណៈគុណដោយសារតែជាអ្នកជឿនៅគុណពុទ្ធគុណធម៌គុណសង្ឃយកគុណពុទ្ធគុណធម៌គុណសង្ឃជាទីពឹងខ្ញុំឥឡូវខ្ញុំពិចារណាមើលណាខ្ញុំមកយមចារណាមើលត្រៃត្រណៈគុំមិនក៏បកាយមកហើយបកាយមែនអត់ញោមយមជឿដែរជឿតែគុំគ្រាន់តែសូត្រប៉ុណ្ណឹងយ៉ាងនឹងខ្លាយគ្រាន់តែសូត្រប៉ុណ្ណឹងរួចផុតពីស្លាប់យើងពិចារណាមើលតើរឿងហ្នឹងវាពិតឬក៏គ្រាន់តែជារឿងណាយមកណាជឿ100ហើយត្រៃរណាគមនឹងពិតជាមានដែលចាស់បារមីចឹងមែនអត់របស់ព្រះពុទ្ធឯងយមកយមអាចពិចារណាមើលក្នុងជីវិតរបស់យមដែលយមឆ្លងកាត់រឿងរ៉ាវគ្រប់បែបយ៉ាងទាំងអស់មានឆ្លងកាត់សង្គ្រាមនេះដែរពេលដែលយមឆ្លងកាត់ក្របកភ្លើងក្របផ្លៅនាំកូននាំប្រពន្ធនាំប្តីនាំគ្រួសារឆ្លងកាត់ក្រៀមមានឆ្លងកាត់ក្របបែកជីដើមណាញោមពេលនោះអាត្មាជឿថាញោមទាំងអស់ប្រកាសជានឹកឃើញញោមនឹកឃើញពុទ្ធពធប្រសងនឹកឃើញមែនណាញោមអានឹកប្រសងនឹកឃើញនឹកឃើញពុទ្ធពធប្រសងជួយផងអើនឹកមែនអានោះត្រង់សេតាទីទៅពីណាក់កូនលើផ្លុំដឹងមកនោះបបៃដែរងាត់ត្រង់ទេអូយអត់មកឃើញកូនមេត្តាបិតាអញ្ចឹងណាញោមអញ្ចឹងយើងមើលទៅក្នុងជីវិតរបស់យើងដែលយើងឆ្លងកាត់រួចផុតអំពីទុក្ខពីទុំពីការខ្លាប់ពីដើមនោះមានគុណប្រពុតគុណវធគុណប្រសងនៅក្នុងហ្នឹងណាញោមណាក្នុងហ្នឹងហើយយោមខ្លះគេមកអើសូត្រធម៌សូត្រអីយោមនៅតែសូត្រទេយោមធម៌អ្វីក៏ដែរយោមចាំយោមសូត្រអញ្ចឹងធម៌ហ្នឹងគុណប្រពុតគុណវធគុណប្រសងពិតជាមានតែចាស់បារមីការពារយើងណាស់ញោមណាជាពិសេសដូចជាយ័ន្តដូចជាខ្សែកថាពាក់នៅកពាក់នៅចង្កេះឡៃណៃក៏ដោយហ្នឹងគឺត្រៃសរណៈគង់ហ្នឹងញោមមានអីលើសពីហ្នឹងទេគឺគុណប្រពុតគុណវធគុណប្រសងនៅហ្នឹងឯងគង់កនឹងមកដាក់នឹងទីហ្នឹងគុណមានតយយើងរត់ដាក់ស្អាតត្រៃអត់មានអីទៀតណាត្រៃសារណៈគុណអញ្ចឹងគុណប្រពុតគុណវធគុណប្រសងពិតជាមានតែចាស់បានរបីមែនយល់មិនអត់ទេហ្នឹងញោមណាចេះស្អី
ហើយអ្នកដែលឆ្លងកាត់បានជឿអ្នកដែលមិនឆ្លងកាត់មិនជឿទេញោមណាហើយអ្នកដែលប្រតិបត្តិបានឃើញអ្នកដែលមិនប្រតិបត្តិមិនឃើញទេអ្នកដែលចេះធម៌យល់ធម៌នឹងបានឃើញអ្នកដែលអាចចេះធាត់យល់ធាត់ឃើញទេញោមណាពីព្រោះដូចជាមាសអញ្ចឹងបើយើងមិនស្គាល់មាសហើយមិនដឹងថាមាសដូចម៉េចណាញោមទឹក10ទឹក20ទឹក8ទឹក9អីអត់ដឹងណាញោមតើអ្នកនឹងធ្លាប់ប្រើមាសបើដឹងថាមាសហ្នឹងយ៉ាងម៉េចខ្លាយឬក៏បរិសិទ្ធណាញោមណាគុណប្រពន្ធគុណបធគុណប្រសងក៏អញ្ចឹងដែរដូចគ្នាបងអញ្ចឹងញោមទាំងអស់គ្នាដែលយកគុណប្រពន្ធគុណបធគុណប្រសងជាទីពឹងរាល់ថ្ងៃហ្នឹងញោមដឹងខ្លួនឯងយល់ខ្លួនឯងហើយពិចារណាខ្លួនឯងបងញោមគ្រាន់តែឮគ្រាន់តែឮលោកថាឬអាចារ្យថាឬអ្នកដីថាញោមអត់ដឹងណាញោមដូចគេថាមាសគេបង្ហាញយើងឲ្យមើលយ៉ាងណាក៏ដោយក៏មិនស្គាល់ដែរអត់ស្គាល់ទេញោមដឹងថ្មឯងស្គាល់ខ្មែរមើលឃើញតែហោងអោថាអង្គអញ្ចឹងញោមឃើញថាទីលក់នៅក្នុងទូគេថាមាសថាគេទៅតែមិនដឹងមាសម៉ែឬក៏អត់ដឹងណាញោមតែញោមអ្នកប្រើនៅឯនោះប្រើយូរទៅមិនដឹងណាញោមបធរប្រសងគុណពុទ្ធគុណបធរគុណប្រសងក៏ចឹងដែរអញ្ចឹងហើយយើងនៅក្នុងលោកនេះគ្មានអ្វីពិសេសជាងគុណពុទ្ធគុណបធរគុណប្រសងទេគុំដល់នៅក៏រំលឹកដល់ដូចគ្នាដល់នៅហ្មងក៏ដល់ទេដល់ក៏បានដល់នៅក៏បានរំលឹកដល់ក៏បានដែរមិនរំលឹកដល់ចាស់មកចសរណៈទេរណៈជាទីរលឹកទីពឹងនឹងអញ្ចឹងបានសិនញោមដល់មកទីពឹងរំទីសូមប្រកាន់ពរញោមប៉ុណ្ណឹងហើយសូមបុណ្យកុសលកើតមាននៅក្នុងថ្ងៃនេះនឹងក៏ឡងទៅរួមទៅបុណ្យចូលឆ្នាំផងសូមបានជាទីពឹងរបស់ញោមពរពុទ្ធំសរណំកិច្ឆាមិធម្មំសរណំកិច្ឆាមិសង្ឃំសរណំកិច្ឆាមិកុសលាំងសរណំកិច្ឆាមិកុសលាំងសរណំកិច្ឆាមិកុសលាំងនឹងខាងសិនយំហ៎ចាមុនគុណចាស់កុសលាំងនឹងជាទីពឹងឬថាកុសលាំងសរណំកិច្ឆាមិនឹងធម៌កុសលជាទីពឹងជាទីពឹងសិនកុំតកុសលជាទីពឹងណាសូមកុសលផលបុណ្យជាទីពឹងគុំចាំតែគ្រូខ្ញុំយកវិញបញ្ញាដល់កុសលាំងគឺកុសលហើយបាទសូមកសលផលបុណ្យនឹងជាទីតាំងទីរឹករបស់ខ្ញុំហើយទាំងសូមរបស់ខ្ញុំហ្នឹងហើយណាដែលកូនមកសម្បត្តិហ្នឹងគ្រាន់ហ្នឹងចាប់យកមកសម្បត្តិហ្នឹងហីមានលេខខ្លះតែ3ចាអតែអង្គសាបានណាស់ទៀតអើយបងជើញភាសាអញ្ចឹងដល់ម៉ោងនេះទៅតាមខែសុខយកតមក9យប់ហើយយាយ
យាយធនហ្នឹងចឹងមកខ្ញុំអត់ដឹងហ្នឹងដើរបើខ្ញុំដើរខ្ញុំទិញចឹងឯងតែមិនវិញពុទ្ធសរអត់ដឹងខ្ញុំដើរធ្វើអីជាសាយខ្ញុំដើរខ្ញុំទិញចឹងបានទេពេលសោស្វាខោសុបតិបានមកហើយមកត្រែមកជុំមកចាប់បោះខ្ញុំហើយកន្លងមកមកត្រែគាត់ថាដឹងតែស្វាយថាបើនៃមួយទៀតអត់ដឹងខ្ញុំទៅចូលលោខ្ញុំចាំបានផ្សោគាត់ថាអាយកូនលោកបានអាកាត់បានលោកអាចារ្យទៅអើកូនអាអង្ការកូនលោកពួកធូលហាន់ចូលធូលហាន់ពុទ្ធធូលហាន់ពុទ្ធធូលហាន់ចាធានលោកតៃឯតាធូលបានដែរធូលអូបានតែយកធម៌តាណាឲ្យតាយាយឯចាំនឹកទៅធម៌របស់ព្រះពុទ្ធ 84,000 ប្រធមខណ្ឌមួយណាក៏បានដែរយ៉ាខ្ញុំរាល់យកខ្ញុំជួយទៅជួយរៀនទៅទៅសូមខ្ញុំបានលើករេហើយពុទ្ធសែនសានរបស់ជ័យសរាជិតតែជ្រៀនតាមគឺយ៉ាជានោះសុទ្ធនេះហើយមីយើងមានមីតែដៃមួយទៅដល់តែមីនិយាយទៅតែគាត់ជឿជឿដល់2 10ខ្ញុំអង្គុយទៅសំសាខ្ញុំមើលទៅឃើញមនុស្សប្រុសដែរគេនេះខោខ្មៅពួកខ្មៅក៏ស្បាននេះសំថែនឹងក៏រងហើយ